កាបង្កើតកន្លែងបង្កាត់ពូជសត្វខ្សឹបលើកដំបូងគេលើពិភពលោកដែលទើបត្រូវបានបញ្ចប់ការសាងសង់រួចរាល់នៅក្នុងមជ្ឈមណ្ឌលអង្គរតាមរយៈ Facebook ផ្លូវការរបស់លោកអភិបាលស្រុកបន្ទាយស្រីដែលបានសរសេររៀបរាប់នៅលើបណ្ដាញសង្គមមួយនេះថាសប្បាយចិត្តនិងមានការកោតសរសើរយ៉ាងខ្លាំងដែលមានឱកាសបានមកទេសនាកន្លែងបង្កាត់ពូជសត្វខ្សឹបលើកដំបូងគេលើពិភពលោកដែលត្រូវបានគេចាត់ថ្នាក់ជាប្រភេទសត្វងាយរងគ្រោះជិត